អត់មានលើសអបាយហើយផ្ទះសបាយឯងក៏គ្មានឯងបងអើយបងប្អូនអត់មានទេចង់ទៅណាក៏អត់ដឹងទៅណាទេអត់មានគោដៅច្បាស់លាស់បងអើយឯងឡានទាំងឯងទៅមកម៉ានទៅថ្ងៃទៅខែអញទៅណាចាំពូនអញបត់ជើងនៅក្រោយឡានថ្ងៃហ្នឹងចាំប្រពន្ធថ្ងៃបត់ជើងនៅក្រោយហ្នឹងឯងងប់ហើយស្មានតែបងឯងទៅខេតខ្ញុំរត់ទៅខេតមួយបងឯងដែរណាដឹងចឹងនិយាយអស់ទឹកមាត់អីមកកោកយ៉ាប់មែនបងឯងស្រីស្នែកំពូលដួងចិត្តបងអើយរូបអូននេះហើយដែរបងប្រាថ្នាកាន់ដៃអូនចូលរងកាបងហើយដាក់គេដាក់ជើងវិញបងជើងអូនបងជើងអូបងពីរអ្នកឯងជើងឯងបងដាក់ជើងអូខ្ញុំស្ដាប់ពីនោះមកពីក្នុងព្រៃមកគឺពីខ្វាក់ពីខ្វាក់ពីខ្វាក់អីបងអូនបងជៀងអូនញ័រប្រៃត្រូវឡងក៏រួមហ្នឹងអត់បានទេមិនសាច់ឈាមក៏ស្អាតអាវស្អាតខោស្អាតស្បែកជើងស្អាតទេបងធម្មតាណាអូនអូនមើលនេះលាកពាក់អូនឯងមើលມັນថោកណាស់7000ណា7000ទៀតនិយាយទៅស្អាតដល់អស់មកពីណាអត់ចង់បាទមិនទេមិនមកខ្ញុំលេងបាយលេងបាយប្រាប់ប៉ុណ្ណេះជាមួយបងលេងបាយទៅហូបបាយទៅឃើញមកឯងតារាឯងនិយាយជឹងចប់ហ្មងតារាឯងធម្មតាតារាមកឯងតារាជំនាញមិនចឹងឯងដឹងបងតារាតារាភយុមិនចឹងឯងអត់ទេខ្ញុំគាត់តែចង់សុំមកឯងម្នាក់1000អ្នក1000ហូបបាយ1000បាទ1000លោកសុបចោលអីតោះហេយើងតាមយកអត់ស៊ីអីអីអូមីវាចប់ហ្មងតារាចម្រៀងនិងតារាភាពយន្តហូបបាយវត្តទេបែរតាទៅទៅតាមែនអូយតោតោកូនចៅសតវេទនីណាសុំឲ្យកូនចៅអូឲ្យខ្លាចជាអ្នកចម្រៀងល្បីខ្ញុំមិនសុំឲ្យខ្លាចជាតារាបងល្បីបីមួយមកនោះតាអូយទៅបងបងឯងតារាចម្រៀងឲ្យបងនេះតារាភាពយន្តនឹងឯងមកទៅអីបងណាជួបប៉ុណ្ណឹងទៀតតែមិនធ្វើអីអូបងឯងមិញឯងពីរអ្នកហ្នឹងបនស្រន់ណាអឺអញហើយបងឯងបនស្រន់ចឹងមកខ្ញុំបត់ជើងអត់ចេញសោះហាសំឡេងមិញហ្នឹងលេងឯងចុះបាទទៅទៀតទៀតទៀតអឺមកមកជុះជុះមកទៀតហើយបងខ្ញុំចង់សួរមួយថាផ្ទះនៅមុខហ្នឹងផ្ទះបងឯងបងអាផ្ទះអញតើមិនអូចឹងហើយហើយផ្ទះបងឯងហ្នឹងមានរឿងបុគ្គលិកអីបងតែលឺអាណាជិះរលុបកលិតវិញអញតែលឺលឺសោះតែខ្ញុំគ្រាន់តែខ្ញុំចង់សុំបងឯងទៅជាមួយដែរណាបងហើយផ្ទះយើងពីរនាក់ហើយយកវាទៅទៀតមកទៅ
អូនស្រីអើយពីរនាក់ឡើងគូឡើងវល់មកថែមវាវិញទៀតកាន់អវល់អត់អីទេខ្ញុំចេះធ្វើការងារច្រើនតែបងឥឡូវចេះធ្វើការងារនិយាយមើលបងបងការងារធ្ងន់ស្រាលខ្ញុំអាចធ្វើបានទាំងអស់បងការងារធ្ងន់ស្រាលបានទាំងអស់ខ្ញុំស្រួលបងឯងយកខ្ញុំទៅគឺបងឯងពីរនាក់ហ្នឹងអង្គុយតែលេងបានទេប៉ុន្តែខ្ញុំសុំម្យ៉ាងការងារធ្ងន់ខ្ញុំមិនអាចធ្វើបានទេព្រោះខ្ញុំសុខភាពមិនធ្ងន់ល្អអូចិត្តមកតោះមកដែរបាត់តាពីតាទៅណាវិញសូពូអ្ហ៎សូពូតែមកពីណាតមករស៊ីគីនគីនបួនការងារពេញផ្ទះអត់ជួយធ្វើងឹងទៅបានមួយរស៊ីបានមួយគេនឹងពូបានមួយសួរអំផ្លិចញ៉ាំនៅអំផ្លិចញ៉ាំនៅអំអាយណោះវាមកទៅឯងវាមកតាមអេខ្ញុំអត់បានមកតាមទេពីអ្នកគាត់នេះថាចេះអឺអូនអូនផ្ទះផ្ទះអ៊ំអ៊ំខ្ញុំគាត់ររបបុគ្គលិកស្នាក់នៅហើយខ្ញុំមកតាមគាត់ហ្នឹងនេះអញនេះជ្រើសរើសបុគ្គលិកស្នាក់នៅបាទបាទពួកគាត់និយាយចឹងខ្ញុំអត់ដឹងនេះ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 អូយពួកពួកជ្រុលដាក់ចាប់ខ្ញុំពីរនេះអញចាំវាម្នាក់ទៀតក៏មិនអីបាទតែយើងមិនធ្លាប់ដាក់ដើម្បីកំប៉ុងកំប៉ុងកំប៉ុងឥឡូវយើងតាមទៅ3កំប៉ុងឲ្យវា3កំប៉ុងទៅយើងម្នាក់ចាស់ហោបើថាខោឯងអត់មានអីបាក់ស្រួលមកឥឡូវនាំវាទៅក្រោយវាធ្វើកាត់នៅក្រោយហ្នឹងទៀតហ្នឹងមែនព្រោះបោចតែទាំងអស់ហ៎បោចតែឲ្យបោចឲ្យបោចឲ្យបោចយើងតាមអស់យើងទៅមើលកាយយើង